ំពីទុះរបស់កាមនាមដើមខ្ញុំឈ្មោះអសកអាប្រកបនោនៅខាងចុងរៀបរៀងធននេះទុកបំរុងពួកជននៅក្នុងព្រះសាសនាក្រនបានអានមើលបានចេះដឹងត្រេះរិះរំពឹងពិចារណានៅទោះកម្មគុណធ្ងន់ក្រៃណាតាមដោយឧបមាមាន10យ៉ាងចាប់ផ្ដើមនិពន្ធនៅថ្ងៃពុទ្ធខែ11គុតពេលព្រឹកព្រៀងនាឋានទៀមវ័នកោះកសាបានខាងនាថ្ងៃទី28ថ្ងៃ9កើតខែមករាមមែជាឆ្នាំមានសេរីចុង79ស្ងួនពិសីកវីចាត់ចែងថ្លែងអត្ថាការមានរស់ផ្អែមដោយទឹកឃ្មុំបៀមបៅអារម្មណ៍5ប្រការរូបសំឡេងក្លិននិរសាមានផោតថាគម្រប់5កំសានហិច្ហកក្នុងភ្នុកម្មរាល់ថ្ងៃខែឆ្នាំពមានលហែកម្មនាំរីករាយនៅក្នុងលោកធ្លាក់ចិត្តជាប់ជាក់ដោយក្តីស្នេហ៍កម្មនេះតែងតែនាំបំភន់ទុះងន់ខ្ជន់ខ្ជន់គង់មិនណាយគេតែងនាំចិត្តឲ្យរីករាយវិជ្ជស្ពាយអារម្មណ៍ខាងឥតថាប៉ុន្តែបើស្ដីពីរឿងទុះកំហុសឆ្លុះចេញឥតកិរណីគ្រប់ខ្ចូលចេញចូលគ្មានលុះគ្រីទើបលោកឧបមា10សត្វសឹងមួយអដ្ឋិកੰងលោកឧបមាកាមប្រហែលគ្នានឹងរៀងឆ្អឹងជន្ណានេបណិតពិតភ្នែកស្លឹងចិញ្ចឹងចិញ្ចប់ទឹកមាត់ឯងបានសេចក្តីថាការស្វែងតាមរហេមរហាមសែនចំបែងទុកព្រួយកាយចិត្តឥតបាថ្លែងត្រៃលែងត្រៀមក្រោះគ្រឿងសោកសៅដោយសัตว์សណ្ណអង្គៀមឆ្អឹងទោះបីកំប្រឹងយ៉ាងណាទៅគ្មានបានពេញពោះរសជាតិផៅប្រឹងទៅបានត្រឹមនឿយអាត្មាឆ្លងដល់ទី2នឹងរិះរេគឺម៉ង្សពេសោបមាទោះកាមដូចខ្លែងពំម៉ង្សាអោរាតាន់តឹងសឹងភិតភ័យដូចជាជនអ្នកមានកូនប្រពន្ធស្វាមីទ្រពធនគោក្របីក្នុងទ្រូងរែងຕົកទាំងយប់ថ្ងៃក្រែងជន់ដតីលេីលួចឆក់ណាមួយលំបាកព្រួយរសាណាមួយចិត្តដែលកកល្អក់ក្នុងទ្រូងខ្ទេចខ្ទំដូចនំគក់ណាដេកមិនលក់ព្រោះកង្វល់ទី3តិនុគោបមាថាដូចគប់ភ្លើងកាន់ច្រាស់ខ្យល់ដំបៅដួងចិត្តពិតអំពលក្រវាយក្រវល់ព្រោះសោកស្ដាយស្ដាយមួយព្រោះព្រាត់ប្តីប្រពន្ធសង្សារទ្រពធនឬព្រាត់ម្ដាយព្រាត់កូនសំឡាញ់ព្រោះទៅឆ្ងាយចាត់ខ្ចាយសម្បត្តិទ្រពនានាព្រាត់ស័កព្រាត់យុះឈ្មោះធ្លាប់ល្បីព្រាត់ខុសសេរីឬក្រឹហីត្រកូលពួយពងមិត្តទាសាខ្លាយជាក្តៅផ្សាឆេះខ្លួនឯងអង្គារគោសោបមាទី4ដូចជារងើកភ្លើងពេញក្នុងរណ្ដៅច្រាលឆៅឡើងព្រោះកាមជាគ្រឿងសែនក្តៅងំឥតមានលុះលីត្រាប្រណីរលរូបប្រុសស្រីដូចបុះកំសម្រក់ទឹកភ្នែកសម្រែកញំដូចដំសិលាមហាធ្ងន់ក្រៃក្តៅមួយព្រោះចង់មិនដូចចិត្តក្តៅមួយព្រោះគិតនឹកអាល័យក្តៅមួយព្រោះប្រត់ឥតសង្ស័យចន្ទាដួងใจឥតបីស្ងប់5សុពេណកោបមាកាមនេះលោកថាដោយយល់សពជន្ណានេបណិតពិតពុំស្កប់ទោះច្រានលឹះលោកឥតខ្លឹមសារស្រមើស្រមៃដូចស្រមោម្ដងចាញ់ម្ដងចូលម្ដងសោភីម្ដងសើចម្ដងយំដូវេនគ្នាម្ដងខឹងម្ដងជាម្ដងគូគាត់ម្ដងណាហាក់ដូចជាស្រឡាញ់ម្ដងតមនិញពេញហៅស្ងប់ស្រពេចស្រពិលស្រពូនអាប់គ្មានក្តីខ្ជួតខ្ជប់សឹងព្រលប្រែអេយ៉ាចិត្តកោបមាទី5លោកថាដូចខ្ចីគេប្រើប្រាស់ភ័យស្លន់បន្ទន់ទេព្រោះថាម្ចាស់គេនឹងតឹងទីព្រីសង្ខារធោផងទាំងឡាយតែងតែគ្នាខ្លាយចាស់ក្រំគ្រីផ្ទុយនឹងបំណងសត្វនានាទើបលោកប្រៀបថារបស់ខ្ចីព្រោះថាសត្វលោកគ្មានកម្មសិទ្ធិលើកាយជីវិតទាំងប្រុសស្រី
ម៉ាច់ចុះតឹងទានារដ្ឋថ្ងៃឥតបីរីរីប្រកែកបានប្រាំពីររុក្ខៈផលោបមាដោយផ្លែរុក្ខៈគេរាប់អានដោះនៅលើដីព្រៃព្រឹក្ខាគេតែងបៀតបៀនឥតប្រណីជួនត្រូវដំបងជួនត្រូវតំពុកខ្ទេចខ្ទំវិវុកັບកាច់វៃវិញមេឃដើមស្លឹកទុំខ្ចីព្រោះអ្វីព្រោះតែខ្លួនមានផ្លែ រឿងរ៉ាវរបស់កូនឯណោះសោះម្ដេចក៏វាចេះទ្រង់ពុកម៉ែរឿងរ៉ាវលោកប្ដីឯណោះទេម្ដេចអាកូនគេមិនបានទេ8សពិសូលោបមាកាមនេះលោកថាដូចលំពេងដែលមានមុខស្រួចដល់ក្រៃលែងហើយតែងបៀតបៀនមុតជាប់នៅមុតហើយមិនងាយនឹងដកបានឆ្លុះចិត្តសម្ដានពេញហើយជ្រៅ ប្រកបដោយពឹសសែនផ្សាក្តៅដំបៅផ្លូវចិត្តមិនងាយជាលំពេងមានងាយទៀងជាតឹងតែដកមិនដឹងអន្តះសាក្រហាយក្រហល់ខ្វល់តកម៉ាជិះជន់ប្រដំទីគ្មានក្រៀបផ្លិច9អសិសោណូបមាលោកថាដូចជ្រួញចិញ្ចាំស្រាច់សម្រេចទៅដោយមុខកំបិតដោយកាមនាំចិត្តរងអារម្មណ៍ រូបសំឡេងក្លិននឹងរក្សាមានផោតទៅពីកម្រុកប្រាំវានាំឆន្ទរីកិរិលដាល់ដំកັບសាច់ចិញ្ច្រាំឌួងហរតិទួនហើយផ្ទួនទៀតឆ្លៀតបន្ថែមមានជូរមានផ្អែមមានហើរប្រៃចិញ្ចោកនិតកម្មប្រចាំថ្ងៃក្នុងភពលោកីពេញហើយគ្រោះដបសັບពិសិរោបមាទីចប់លោកថាដោយក្បាលពោះ តែមានខំហើយមិនងាយរស់ព្រោះពោះមានពឹសដល់ខ្លាំងខ្លាកាមតែងមានកាមតែងខ្លំវាដាក់ទីរុនសັດលោកកាឲ្យសោកសងរែងខ្លែងចរចាបាត់រោលអរាផ្សាក្រហមតាមតឹងតោកយ៉ាលំបាក់យ៉ាប់ជុកចាប់អួលអាក់ដោយថ្នាំពុលពឹសកាមរែងខ្លាំងគ្មានអ្វីដល់អកុសលដេដាស់ក្រាស់ក្រៃណា សពរោះទាំងឡាយចូលរិះគិតត្រេះរិះពិនិត្យដោយប្រាជ្ញានៅទោះកម្មគុណ10ប្រការដោយបានពរនីមកនេះឯងទោះកម្មមានចែងមិនទាន់ចោះមិនមែនត្រឹមដប់ដោយសម្ដែងតាមពុតតម្រាស់ត្រាស់ក្រៃលែងកវីសូមតែងថ្លែងបន្តជន់ខ្លះធ្វើស្រែធ្វើចំការខ្លះណាក៏ជាពាណិជ្ជករខ្លះទៀតរៀនលេខរៀនអក្សរ ខ្លះជាទីស្កអាជីពខ្លះចិញ្ចឹមគោចិញ្ចឹមក្របីរឿងកាមនោះនៃធ្ងន់ដណ្ដាបខ្លះធ្វើអ្នកហ៊ានគ្មានគិតបាបព្រោះកាមបាត់គៀបគ្រប់ច្រណាពេលដែលចាញ់ស្វែងរកសម្បត្តិជាទុកពេកក្តាត់ព្រោះរងីនិងព្រោះកំដៅព្រះសូរិយាទុកមួយស្ដីថាព្រោះស្រេកឃ្លានទុកព្រោះសំភោះរបស់មុខ សត្វក្អែបខ្ទួយពោះតាមបៀតបៀននេះហើយទោះកម្មតាមឆ្លៀនពៀនដែលអាចធ្វើបានក្នុងបច្ចុប្បន្នជួនកាលជួញខាតសែនខកចិត្តជួនចំណេញពិតត្រូវចោលប្លង់ជួនត្រូវអ្នកធំអូសរឹបជន់ជួនត្រូវទឹកជន់លិចអន្តរាយជួនត្រូវភ្លើងឆេះកណ្ដាសីកណ្ដាល់យាយីមន់កកាយសត្រូវនៃទ្របហួសបរិយាយ នេះហើយលោកថាទុះកម្មពិតជួនកាលចេញជួញមិនចំណេញទុកមនោទោមនិញពេញភ័យភិតចង់ទៀតចង់អល់អំពលចិត្តរិះគិតខ្វល់ខ្វាយព្រួយរសាកាមនាំឲ្យម្ដាយឆ្លោះនឹងកូននំបងឆ្លោះប្អូនមីងឆ្លោះមីទោះតែងរាជានឹងរាជាកើតកម្មវេរាពីយូរលង់សត្វលោកដែលត្រូវកម្មដឹកនាំសាងទុករឹតកម្មពិតភពខំ វងវែងវិលវល់សែនវេកវង់លិចក្នុងអន្លង់ទុកទោសាកាមនាំសម្លាប់លួចប្លន់លួចកូនប្រពន្ធពលមុខសានាំសែបមេរៃនិងសូរាសាងកម្មពាលាច្រានឥតបីរីកាមមានទោសច្រានណណៃក្រៃធ្ងន់ពុនពេកហួសអបមៃធ្ងន់លើអមរេចសុមេរៃភពបីគ្មានអ្វីក្តៅលឹះកាំងកាមនាំឲ្យសត្វវិបត្តិចិត្ត កាមនាំវិបត្តិដិតដណ្ដាបផ្លេចពាកប្រដៅក៏ព្រោះកាលលែងប្រតិបត្តិតាមប្រកាមដែរកាមនាំឲ្យអាប់អន់គេឈ្មោះ
cam nom thoi yo nom ve ve cam nom ai phlech kun au mai doich dai ni tien rung muk lien cam ni varna krung ria riang cam tiang ngong ngat bang na pien cam bang khop prom bang su than cam aich nom pran dol avichai doich ni tien nan ta mien nok ban ruom prasop prathei chea sa vika prachana srei khluon dol avichai prakat pet tô cam đôi đai đôi ốc bà ma miền đắp bậc ca chia cầm rắt tại tô cầu ni anh này bết tại biển biển chật ắt mê tà cam chia bồ rô cam chia so cam ni chia cô chia chụp xa cam ca một đòn hân cô sờ la cam nom chân đại cuộc đời cam mà con chia cường chấm cam mà con chia cường chuột chấm bẹ chia xanh nhau chia nhẹ xua bụi thay cam chia nô say để trăm nơi cảm này chỉ phải này phụ mì cảm tai liên biên rục liên khu cảm nom là buôn lia sĩ ca cảm nom ở ba sọ ba sĩ ca tệ địch hàn cả tha nhiệt hải sở cảm nom ở chọc căn sơn pram cảm nom thuộc cảm mình tư cảm nom cai chất khất ông cơ bồng vân mộc sạch trong mà bài cảm nom bạch chàng năng bạch bột bạch tu to yết tho từng lai cảm nom cầm nành tức cầm nành bài cảm nom ở ngay bị sát na, vô nơi đâu đi nơi đẹp tu pro sợi, chỗ không lục lấy bị cha rồi na, nơi tu cam mà con đại bảy nhà, đời nhom bờ niệm mộc ni ai, à hàng ri nhom sâu mình tuân, ăn cai áp hi vân cột cây, trồng bồ nẹt đắp cột cành lai, sôm thay nhom nọ đọt thay thà, ri phao đại nhom bàn ri kịch, tre ri bên đất non hà đất tây. Nhóm xóm bằng công an xe rất xây lực đại bà nông xóm bật mà tô cam tương lai xóm ngay băng dù lọ trời trong đại bà nhà khuyên tô cam mà con đôi sạch cha cầm bây dù tha tô chỉ cùn xóm bàn kịp hợp tật ẩm rắc trời chết bệnh bật bà xa lân phục bây rinh tục cây bệnh quân xóm bọn nông chanh đôi bật mà bà mình tuần đó là mà tạ than nước nhom sôm miên chất chết tận na, prom đại khăn này cô sờ la, đôi khăn bộc hà bị đào chung ngục, bà nhom nơi trai chân tu từ, cứ nơi mình toàn prachạ phục, nước nhom sôm ban rôm prasap, âm pi prapup nẹt miên sờ, sôm miên vi cha sự phi sét, em đôi âm rất pra mình tư, cột chiết nhom sôm chọp nơi sờ, chia sờ đôi chỉ vật vật ắt đài. Đại phao thăm mà tiền chia cầm nắp tại cha cướp bắt cầm bay nai xong thất nơi nứt chật chật cai cầm bay khai chia ca đọt tì ri phao thăm mà tiền miên ở tập pull xong bắn bắn đòn pa pa ca đây ở bên chia về cha bong pro say đại chóp nị say cướp chuẩn chiết môi ở lơ đòi sát cướp than prom trăng cướp pran sẩn đan nhiên đại chóp nị say chỉ tia nhiên đại liệt bờ tranh mà chậu mì sau mình chơi lộc mộc tụt tuột pho thăm mà tiền của sau đó thay thà cái đây sốc chầm ran cướp bờ ca sạch tam bờ thà này lộc cho sôm ạ nam mô tân ý san cô ngày đập pram ca khai a sa chnam bờ ca đập sạ quân tử sạ gà hai tỷ quân pram rối hốc sập mùi trên ngày tỷ bầm bay khai cả đa chnam tỷ quân đập bầm pi